lot land បានលុយចូលមកសាអស់5000ដុល្លារស្រេចផ្អាតប៉លិសបរោះ3នាក់បងប្អូនបាននាំគ្នាធ្វើដំណើរចេញពីស្រុកឡើងមកភ្នំពេញ តាមបីលោរថយន្តមួយគ្រឿងលោកពេលបានប្រាក់ដុល្លារដាក់កាបូបក៏នាំគ្នាចូលកន្លែងម៉ាសាឲ្យស្រួលសសៃសោះសូងម្ដងតែដល់អីអូនអូនស្រីស្រីស្អាតស្អាតនៅទីនោះក៏ច្របាច់ស្ទៀបអង្អែលលោកអង្អែលចោះអង្អែលឡើងធ្វើឲ្យស្រួលខ្លួនបានបន្តិចក៏បន្លំយកប្រាក់អស់5000ដុល្លារដោយដាក់ជំនួសមកវិញនៅប្រាក់ដុល្លារខ្មោចធ្វើឲ្យខាងប្រុសមកពីស្រុកដើមនោះកើតទុកមិនសុខចិត្ត មកយំลําប៉ានៅមុខហាងម៉ាសានោះសូមអោយសមរេចជួយអន្តរាគមករណីនេះបានកើតឡើងកាលពីវេលាម៉ោង1:57នាទីយប់រំលងអាធ្រាត្រឈានចូលដល់ថ្ងៃទី2ខែធ្នូឆ្នាំ2020នៅចំណិចតល់មុខហាងម៉ាសា1កន្លែងតាមបណ្ដោយផ្លូវ2005ក្នុងសង្កាត់កក្កដា1ខណ្ឌពោធិ៍សែនជ័យជនរងគ្រោះដែលចូលទៅម៉ាសាអូនអូនស្រីស្រីស្អាតស្អាត ពើឲ្យស្រួលខ្លួនបន្តិចរួចស៊ីតាច់ប្រាក់អស់5000ដុល្លារនេះមានឈ្មោះរឿនស៊ីដេតអាយុ27ឆ្នាំរស់នៅក្នុងភូមិជ្រុងពពៀលស្រុករមៀហៃខេត្តស្វាយរៀងជនរងគ្រោះបានរៀបរាប់ប្រាប់អ្នកកាសែតថាមុនពេលកើតហេតុបងប្អូនទាំង3នាក់របស់គាត់បាននាំគ្នាមកលុករត់យន្តកូរ៉េមួយគ្រឿង បានប្រាក់15000ដុល្លារបន្ទាប់មកក៏នំគ្នាចូលមកហាងម៉ាសាខាងលើដើម្បីឲ្យមេអូនស្រីស្រីជួយកក់ច្របាច់ឲ្យស្រួលសសៃសសងលុបពេលពួកគាត់ចូលមកម៉ាសាបានបន្តិចស្រាប់តែស្រីស្រីទាំងអស់នោះស្រែកផ្អើលឆោឡោឡើងថាមានកម្លាំងប៉ូលីសមកចាប់តើបងប្អូនគាត់ប្រញាប់ប្រញាល់ចេញពីហាងម៉ាសានោះឲ្យទៅរកផ្ទះសម្ណ្ឋ ដើម្បីសម្រកសិនមុននឹងត្រឡប់ទៅស្រុកវិញបរិះខាងលើបន្តថាពេលទៅដល់បន្ទប់ផ្ទះសំណាក់បងប្អូនគាត់នាំគ្នាយកលុយមករាប់ស្រាប់តែបាត់អស់5000ដុល្លារចំនួនមកវិញនៃករណីប្រាក់ដុល្លារខ្មោចមួយចំនួនតើពួកគាត់រន្ធត់ចិត្តជាខ្លាំងប្រញាប់នាំគ្នាធ្វើដំណើរមករកហាងម៉ាសារកមុខស្រីជើងល្អទាំងនោះ បាយពេល bmod ស្រាប់តែហាងមាសាក់នេះចាក់សោបាត់ទ្វាចិត្តឆឹងបាត់មុខមនុស្សអអរលីងទៅពួកគាត់ការតុកមិនសុខចិត្តលែងខ្មាស់អៀននិយាយប្រាប់អ្នកកษาត និងស្នើសុំឲ្យសមរេចជួយអន្តរាគមន៍តើតតងទៅនឹងបញ្ហានេះដែរយើងមិនទាន់ដឹងថាតើបុរសទាំងបីនាក់ដែលលក់ឡានបានលុយនាំគ្នាចូលមកសាស្រាប់ទៅស្រីម៉ាសាអាស៊ីអស់5000ដុល្លារនោះរឿងនេះមិនដឹងថាបានលុយ5000ដុល្លារមកវិញដែរឬអត់នោះទេពេលនេះកំពុងសមរេចកំពុងຈັດការរឿងនេះ ព្រមិច្ចតិមត្រីព័រមានមួយនេះត្រូវបានបញ្ចប់ដោយទទួលបានព័រមានថ្មីថ្មីសូមចុច Subscribe ឬចុចនៅរូបកណ្ដឹងអរគុណសូមជម្រាបលា